មួយមុខនេះមិនមែនញ៉ាំគ្រឿងសមុទ្រទេបងប្អូនទាំងអស់គ្នាគេហៅថាភ្លាប្រពន្ធចុងហើយជាមួយនឹងសាច់គោដុតលើថ្មអីហ្នឹងរសជាតិអែមខ្លាំងណាស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះនាំបងប្អូនមកភ្លក់ម្ហូបនៅអាហារភូមិយើងនៅទីនេះគឺមានមុខម្ហូបជាច្រើនសម្បូរបែបតែម្ដងបងប្អូនទាំងអស់គ្នាដែលយើងអាចកម្មង់តាមតម្រូវចិត្តហើយឃើញមានគ្រឿងសមុទ្រមានសាច់តំណងអញ្ចឹងបងប្អូនទាំងអស់គ្នាតម្លៃធូរថ្លៃទេចាប់ពី10000រៀលឡើងក៏យើងអាចកម្មង់យកមកញ៉ាំបានដែរហើយគោឡើងភ្នំក៏ដូចជាសាច់ជ្រូកឡើងភ្នំអីហ្នឹងមួយឆ្នាំងត្រឹមតែ20000ទេអាចញ៉ាំបានរហូតដល់គ្នា3នាក់បងប្អូនហើយខ្ញុំពិតជាសរសើរគាត់ខ្លាំងមែនតើគាត់ប្រកែឆ្នៃអាលាប្រពន្ធចុងនេះចេញពីគ្រឿងសមុទ្រក៏ដូចជាម៉ាយ៉ូណេសហ្នឹងលាយបញ្ចូលគ្នាគឺមានរសជាតិប្លែកមែនតើក៏ដូចជាសាច់គោដុតលើថ្មនេះអីបងប្អូនចាប់មាត់ខ្លាំងណាស់ចៃដល់ណីអាពេលទៅញ៉ាំហ្នឹងមេឃរលឹមច្រែទៀតជាមួយនឹងសាច់គោអាំងសាច់គោឡើងភ្នំញ៉ាំអីហ្នឹងបងប្អូនទាំងអស់គ្នាជាតិ level pro ហ្មងមើលតែមាត់អ្នកញ៉ាំទៅដឹងហើយហើយមិនមែនមានតែរបស់ក្លែមក៏ដូចជាសាច់អាំងគោឡើងភ្នំសាច់ជ្រូកឡើងភ្នំអីទេក៏មានសម្លសម្រាប់យើងញ៉ាំបាយពេលល្ងាចជុំគ្រួសាររបស់យើងផងដែរបងប្អូនទាំងអស់គ្នាគឺមានដូចជាតុងយ៉ាំគ្រឿងសមុទ្រក៏ដូចជាសម្លផ្សេងផ្សេងជាច្រើនមុខទៀតផងដែរហើយអ្វីដែលកាន់តែពិសេសទៀតនោះបងប្អូនគឺទឹកជ្រលក់ហើយនឹងជ្រក់ខ្ទឹមប្រចាំតកូលរបស់គាត់នឹងតែម្ដងបើយើងញ៉ាំវាទៅទេអត់មានអារម្មណ៍ថាហាងអីទេគឺឆ្ងាញ់មែនតែនហើយបើសិនជាយកមកលាយជាមួយនឹងទឹកតៅហ៊ូជាមួយនឹងជ្រក់ខ្ទឹមនឹងទៀតជ្រលក់ជាមួយនឹងសាច់អាំងអេមខ្លាំងមែនតែនបងប្អូនទាំងអស់គ្នាមើលតែអ្នកញ៉ាំទៅដឹងហើយជាមួយងើបជាមួយងើបអត់មានដកដង្ហើមទេគឺថាបួងយកបួងយកតែម្ដងគ្រាន់តែមេឈប់ភ្លៀងភ្លាមឃើញមានភ្ញៀវមកបដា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 ហើយហើយចំណែកតែបុគ្គលិករបស់គាត់ហ្នឹងគឺចាប់ផ្ដើមរត់ខ្វែងជើងគ្នាទទួលភ្ញៀវមិនចង់តន់ទេបងប្អូនគឺថាភ្ញៀវមកច្រើនខ្លាំងមែនតែនហើយវាចំថ្ងៃចុងសប្តាហ៍ទៀតអញ្ចឹងហើយមនុស្សគឺមកច្រើនខ្លាំងហើយម្ចាស់ហាងក៏បានខ្សឹបប្រាប់ខ្ញុំផងដែរថាហាងគាត់មានទទួលកម្មវិធីដូចជាខួបកំណើតខួបអាពាហ៍ពិពាហ៍កម្មវិធីជប់លៀងជុំគ្រួសារអីហ្នឹងគឺថារៀបចំ decor ឲ្យយើងមកអេមតែម្ដងហើយឥឡូវនេះគឺខ្ញុំបានឡើងមកលេងនៅកន្លែង Sky Bar នៅជាន់ខាងលើមួយទៀតដើម្បីមកមើលព្រះច័ន្ទភូមិយើងផងដែរហើយនៅក្នុងបរិវេណដែលយើងអង្គុយញ៉ាំអីហ្នឹងក៏មានឧបករណ៍ក្មេងៗលេងជាច្រើនផងដែរដើម្បីឲ្យពួកគាត់លេងកម្សាន្ត ហើយចំណុចដែលកាន់តែពិសេសទៀតហ្នឹងគឺនៅពេលដែលបងប្អូនទាំងអស់គ្នាក៏ដូចជាអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាអញ្ជើញមកនឹងទទួលបានការនេះទាំងអស់គ្នាផងដែរអញ្ចឹងសម្រាប់ការនេះវាមានលក្ខណៈពិសេសត្រង់ថានៅពេលដែលបងប្អូនអញ្ជើញមកហើយនឹងទទួលបានការ discount 10%រយៈពេលពេញមួយឆ្នាំតែម្ដងអញ្ចឹងកុំភ្លេចណាមកទទួលជាមួយនឹងរសជាតិថ្មីក៏ដូចជាតម្លៃសមរម្យនៅអាហារភូមិយើងទាំងអស់គ្នា។ មិនត្រឹមតែគ្រប់មុខម្ហូបនោះដែលមានរសជាតិឆ្ងាញ់និងប្រកបដោយអនាម័យនោះទេទីតាំងរបស់គាត់ក៏មានភាពធំទូលាយងាយស្រួលនៅក្នុងការចតរថយន្តក៏ដូចជាកូនកូនរបស់យើងនឹងរត់លេងផងដែរហើយបើសិនជាមានមេឃភ្លៀងអីក៏មិនបាច់ភ័យដែរគឺមានដំបូលបិទបើកដ៏ពិសេសនេះហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងហ្នឹងគឺខ្ញុំស្រឡាញ់ការ decor របស់គាត់គឺគាត់រៀបចេញមកគឺបែបខ្មែរយ៉ាងសុទ្ធសាធតែម្ដងមានដូចជាស្បូវអង្រុតនិងឧបករណ៍ប្រើប្រាស់របស់ខ្មែរបុរាណយើងជាច្រើនទៀតហើយទីតាំងរបស់គាត់គឺនៅផ្លូវឯកភ្នំខាងស្ដាំដៃ។